បាទសួស្តីបងប្អូនអរគ្នាបាទគឺនៅថ្ងៃនេះ Basic English Grammar in Khmer បានវិលមកជួបបងប្អូនសាជាថ្មីម្ដងទៀតហើយបាទគឺនៅថ្ងៃនេះដែរគឺយើងរៀនអំពីការប្រើអក្សរកាត់នៅក្នុងភាសាអង់គ្លេសណាបាទគឺ abbreviation បាទ abbreviation គឺប្រែថាអក្សរកាត់ឬក៏ទម្រង់បំព្រួញរបស់ភាសាអង់គ្លេសដែលយើងតែងតែប្រើទូទៅណាជាផ្លូវការបាទដែលយើងឃើញនៅក្នុងបាទការសរសេរផ្ញើសារសរសេរ email បាទឬក៏ឃើញមាននៅក្នុង blog website ជាដើមបាទដែលពេលនេះខ្ញុំបានដកស្រង់មួយចំនួនបាទដើម្បីធ្វើជាឧទាហរណ៍ជូនបងប្អូនមួយចំនួនបាទគឺជា common abbreviation បាទគឺជាទម្រង់កាត់សាមញ្ញដែលបងប្អូនតែងតែឃើញណាក្នុងការធ្វើដំណើរបាទសរសេរ email បាទសរសេរសារឬក៏ឃើញមានគេសរសេរនៅក្នុង website ជាដើមបាទឥឡូវយើងបន្តមេរៀនរបស់យើងទាំងអស់គ្នាតទៅទៀតណាអូខេឥឡូវយើងមើលទាំងអស់គ្នាបាទគឺ PS បាទ PS នេះគឺបាទពាក្យពេញរបស់វាគឺមកពីពាក្យថា postscriptum ណាបាទ postscriptum បាទពាក្យ PS នេះភាគច្រើនគឺគេតែងសរសេរនៅចុងក្រោយសម្បត្តិឬក៏ឯកសារបាទជាភាសាគឺក្នុងការផ្ញើសារសរសេរលិខិតណាបាទទៅសួរសុខទុក្ខឪពុកម្ដាយអីជាដើមណាបាទដែលពេលខ្លះគឺយើងបានផ្លេចណាក្នុងការសរសេរអ្វីមួយនៅក្នុងសម្បត្តិរបស់យើងណាបាទដែលយើងបានផ្លេចសរសេរដូច្នេះពេលចុងក្រោយនោះគឺយើងសរសេរដាក់ PS ណានៅបាទនៅចុងក្រោយសម្បត្តិយើងសរសេរដាក់ PS ទៅបាទយើងសរសេរថា Mom said hello she can't wait to see you អូខេនេះមានន័យថាយើងផ្លេចសរសេរបញ្ចូលនៅក្នុងអត្ថន័យរបស់សម្បត្តិរបស់យើងដែលយើងបានសរសេរផ្ញើដល់ពេលយើងសរសេរចប់បាននឹកឃើញណាដូច្នេះក៏យើងសរសេរដាក់ PS ណាបាទរួចគឺយើងបន្ថែមអត្ថន័យដែលយើងចង់និយាយនៅក្នុងសម្បត្តិរបស់យើងឧទាហរណ៍ថា Mom said hello and she can't wait to see you អូខេបាទអូខេនេះគឺជាពាក្យមួយដែលយើងបានស្គាល់ណាតែបាទយើងតែងតែឃើញជាញឹកញាប់ក្នុងការសរសេរសម្បត្តិសរសេរលិខិតផ្ញើទៅរកគ្នាទៅវិញទៅមកណាបាទជាពិសេសគេនិយាយថា PS ណាបាទគឺមកពាក្យពេញរបស់វាគឺ postscriptum ណាបាទអូខេឥឡូវនេះយើងមើលបន្តទៅទៀតណាអូខេ VS បាទដែលយើងនិយាយថា VS បាទក្នុងការនិយាយបាទគេក្នុងភាសានិយាយគេអានថា versus ឬក៏អានថា verse បាទអានថា verse ឬក៏ versus បាទ VS នេះគឺមកពាក្យពេញរបស់វាគឺ versus ណាបាទ versus ក្នុងការនិយាយយើងអត់និយាយថា VS ទេបាទក្នុងការយើងនិយាយប៉ុន្តែយើងអាចសរសេរបាន VS ណាបាទប៉ុន្តែក្នុងការនិយាយគេអានថា versus ឬក៏អានថា verse ទេបាទពាក្យនេះយើងតែងតែឃើញបាទនៅក្នុងការប្រកួតកីឡាអីជាដើមណាអូខេក្នុងការប្រកួតកីឡាឬក៏ក្រុមកីឡាអីដែលគេតែងប្រកួតគ្នាគឺយើងតែងតែឃើញ VS ណាឬក៏ដែលយើងក្នុងការនិយាយសន្ទនាយើងអានថា versus ណាបាទឬក៏អានពាក្យខ្លីអានថា verse ទេណាបាទយើងឧទាហរណ៍ថាសៀមរាបversus ភ្នំពេញបាទគឺក្រុមសៀមរាបបានប្រកួតគ្នាជាមួយក្រុមភ្នំពេញឬក៏សៀមរាបតទល់គ្នាជាមួយក្រុមភ្នំពេញបាទក្នុងការនិយាយយើងអត់និយាយថាសៀមរាប vs ភ្នំពេញទេបាទគឺយើងត្រូវនិយាយថាសៀមរាប versus ភ្នំពេញ or you can say សៀមរាប versus ភ្នំពេញណាបាទអានថា verse or versus អូខេដែលយើងក្នុងការនិយាយក្នុងការសន្ទនាណាបាទពាក្យនេះយើងតែងតែឃើញក្នុងការសរសេរអក្សរកាត់ណាបាទនៅក្នុងកីឡាជាដើមឧទាហរណ៍កីឡាប្រដាល់ឬក៏កីឡាបាល់ទះឬក៏អីកីឡាប្រភេទកីឡាផ្សេងដែលយើងតទល់គ្នាគេឲ្យ versus ណាបាទអូខេឥឡូវយើងរៀនពាក្យថ្មីមួយទៀតបាទនៅពេលនេះគឺយើងរៀនអំពីពាក្យ ETA បាទ ETA បាទគឺពាក្យពេញរបស់វាគឺ estimated time of arrival ណា
បាទ estimated time of arrival បាទគឺម៉ោងដែលមកដល់ណាការ estimate arrival ណាបាទអូខេប្រហែលជាបងប្អូនខ្លះមួយចំនួនក៏បានស្គាល់បានដឹងឬក៏ធ្លាប់ឃើញណាជាពិសេសគឺក្នុងការធ្វើដំណើរបាទដូចជាតាមរថភ្លើងតាមឡានក្រុងឬក៏នៅតាមពលានយន្តហោះជាដើមគេតែងតែសរសេរ ETA បាទយើងអានថា ETA ណាបាទ ETA បាទពាក្យពេញរបស់វាគឺមកពីពាក្យថា estimated time of arrival អូខេខ្ញុំថាបងប្អូនអរគ្នាបាទនឹងយល់ដឹងបន្ថែមណាចំពោះបងប្អូនដែលមិនទាន់ដែលបានធ្លាប់ស្គាល់បាទនៅពាក្យ ETA នេះបាទ ETA គឺពាក្យពេញរបស់វាគឺ estimated time of arrival ជាពិសេសគឺគេប្រើនៅក្នុងការធ្វើដំណើរជាច្រើនណាតាមប្រលានយន្តហោះតាមឡានក្រុងតាមរថភ្លើងណាបាទបងប្អូននឹងឃើញណាក្នុងពេលដែលបងប្អូនធ្វើដំណើរក្រែងលោកឃើញគេសេ ETA ណាបាទយើងមិនដឹងថាមានន័យថាម៉េចបាទ ETA មានន័យថា estimate time of arrival ណាបាទ estimate time of arrival ETA បាទយើងអានថា ETA បាទ estimated time of arrival ណាអូខេបាទឧទាហរណ៍យើងថា what is your ETA មានន័យថា what is your estimate time of arrival យើងឆ្លើយទៅវិញថាម៉េច I'm about 10 minutes away ណាបាទគឺប្រហែលជា10នាទីទៀតណាអូខេI'm about 10 minutes away okay estimated time of arrival called ETA ណាបាទគឺយើងសរសេរកាត់គឺយើងសរសេរថា ETA បាទគឺពាក្យពេញរបស់វាគឺ estimate time of arrival យើងឧទាហរណ៍ដូច what is your ETA ឧទាហរណ៍ថាគេផ្ញើសារមកយើងឬក៏គេមកយើងថា what is your ETA ណាបាទក្នុងការពេលគេទៅចាំទទួលយើងឬក៏គេមកនៅចាំដំណើរយើងហ្នឹងណាគេ what is your ETA យើងឃើញគឺមានន័យថាតើ estimate time arrival របស់យើងគឺប៉ុណ្ណាណាអូខេគឺយើងនិយាយថា I'm about 10 minutes away ណាអូខេគឺឧទាហរណ៍ថាយើងប្រហែលជា10នាទីទៀតណា estimate time របស់យើងគឺយើងប៉ាន់ស្មានថាប្រហែល10នាទីទៀតយើងនឹងមកដល់ចំណតឬក៏យើងមកដល់អញ្ចឹងណា estimate time បាទ estimate time of arrival អូខេអូខេឥឡូវយើងបន្តមេរៀនទាំងអស់គ្នាណាអូខេបើសិនណាបងប្អូនដែលមិនទាន់បាន subscribe នៅ channel នេះសូមជួយ subscribe ផងដើម្បីទទួលបាននៅមេរៀនថ្មីៗបន្ថែមទៀតនិងចំណេះដឹងបន្ថែមទៀតតាមដែលខ្ញុំអាចធ្វើទៅបានបាទបើសិនតែមានចម្ងល់បាទសូមមេត្តា comment ខាងក្រោមបាទទៅតាមអ្វីដែលបងប្អូនចង់បានឬក៏បងប្អូនចង់ដឹងឬក៏មានចម្ងល់អីផ្សេងៗបាទ comment ខាងក្រោមដើម្បីធ្វើការរិះគន់និងស្ថាបនាដល់កូនខ្មែរយើងទាំងអស់គ្នាបាទអូខេឥឡូវនេះយើងបន្តមេរៀនរបស់យើងបន្តទៅទៀតបាទអូខេឥឡូវយើងមើលអូខេយើងឧទាហរណ៍ថារថភ្លើងបាទពីទីក្រុងប៉ារីសទៅឡុងដុងបាទ ETA របស់វា8 minutes ណាឧទាហរណ៍ថាការធ្វើដំណើរពីប៉ារីសទៅឡុងដុងណា estimate time arrival គឺ8 minutes ឧទាហរណ៍ថានេះគឺជើងរថភ្លើងឬក៏ជើងយន្តហោះដែលចេញពីឧទាហរណ៍ថាចេញពីប៉ារីសមកកាន់ទីក្រុងឡុងណាបាទគឺ estimate time arrival 8 minutes បាទឧទាហរណ៍ទៅពេលបងប្អូនធ្វើដំណើរគឺបងប្អូនតែងតែឃើញបែបនេះនៅលើផ្ទាំងទូរទស្សន៍ឬកញ្ចក់ដែលគេផ្សព្វផ្សាយ information ណាគេនៅពេលនេះយើងនឹងឃើញណាថាយើងយន្តហោះមកពីណាឬក៏រថភ្លើងមកពីណាឡានក្រុងមកពីណាប្រហែលជា estimate time របស់វាប្រហែលប្រមាណនាទីចឹងណាបាទគឺគេសេ ETA ណាបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងបានយល់ណាបាទអូខេឥឡូវយើងបន្តទៅទៀតបាទអូខេឥឡូវយើងមើលពីពាក្យ DIY ណាបាទ DIY គឺមានន័យថា do it yourself បាទ do it yourself គឺសំដៅទៅលើអ្វីដែលយើងបានធ្វើដោយខ្លួនឯងណាបាទគេហៅថា DIY ណាបាទ DIY បាទគឺមកពីពាក្យថា do it yourself បាទគឺអ្វីដែលយើងបានធ្វើខ្លួនឯងណាគេធ្វើខ្លួនឯងដែលយើងតែងតែឃើញជាច្រើននៅក្នុងការសរសេរ blog ណាបាទខ្លះគេសរសេរពី
nào lư YouTube có dương khơi nhá bạnจะ say bạnคือdương bạn khơi chỉ ra nó bị DIY นะแล้วคือเป็นdùngประชานะคือ DIY មានន័យថា do it yourself ណាបាទយើងមើលឧទាហរណ៍ខ្លះៗណាគេឧទាហរណ៍ DIY flower bed បាទមានន័យថា flower bed ដែលយើងបានធ្វើដោយខ្លួនយើងណា DIY flower bed ណាបាទ flower bed គឺរបៀបថាផើងដាក់ផ្កាណាទៅនៅដាក់ផ្កាចឹងណាបាទគេហៅ flower bed បាទ flower bed បាទ flower bed អូខេយើងមើលតទៅទៀតឧទាហរណ៍យើងសេ DIY kitchen repair DIY kitchen repair បាទមានន័យថាការជួសជុលផ្ទះបាយដោយខ្លួនយើងរបស់ណាដែលយើងអាចធ្វើដោយខ្លួនយើងបានគេហៅថា DIY ណាបាទ DIY kitchen repair នេះមានន័យថាជួសជុលផ្ទះបាយដោយខ្លួនឯងណាបាទចង់និយាយបែបនេះណាគេឧទាហរណ៍អីទៀតយើងនិយាយថា DIY cement project បាទឧទាហរណ៍ DIY cement project បាទគឺគម្រោងដែលធ្វើដោយសំងនោះយើងធ្វើដោយខ្លួនឯងឧទាហរណ៍ថាយើងធ្វើតុណាបាទពីសំងចាយើងធ្វើថោផ្កាឬក៏យើងធ្វើអីផ្សេងៗអំពីសំងដែលយើងធ្វើដោយខ្លួនឯងឧទាហរណ៍យើងនិយាយថា DIY Pro Cement Pro project បាទគឺរបស់យើងកាលណាយើងនិយាយ DIY គឺសំដៅទៅលើរបស់ដែលយើងធ្វើដោយខ្លួនឯងបាទអូខេសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានយល់នឹងតាមទឿននៅមេរៀននេះណាបាទនឹងអត្ថន័យមេរៀនដែលខ្ញុំចង់រៀនបង្រៀនពេលនេះគឺពាក្យ DIY បាទគឺរៀនអំពីទម្រង់ខ្លីណាទម្រង់បំព្រួយរបស់ពាក្យឧទាហរណ៍យើងឃើញ DIY គឺពាក្យពេញរបស់វា do it yourself ចាណាបាទអូខេឥឡូវនេះយើងបន្តទៅទៀតបាទយើងមើល ASAP ឬក៏ខ្លះគេអានថា ASAP ណាបាទ ASAP បាទ ASAP ឬក៏គេនិយាយថា ASAP ក្នុងការនិយាយសន្ទនាឲ្យជាដើមបាទ ASAP គឺខ្លះគេនិយាយថា ASAP ណាបាទ ASAP ASAP បាទ as soon as possible បាទ as soon as possible as soon as possible បាទគឺមានន័យពាក្យពេញរបស់វាគឺ as soon as possible ណាបាទ as soon as possible ហៅថា ASAP បាទឬក៏ ASAP as soon as possible បាទយើងមើលឧទាហរណ៍ I'm sorry for the delays I will get report ASAP បាទឬក៏ ASAP ណាខ្ញុំសូមទោសដោយមានការយឺតយ៉ាវណាខ្ញុំនឹងពន្លឿនណាខ្ញុំនឹងធ្វើការបញ្ចប់ណាទៅតាមដែលអ្វីអាចធ្វើទៅបាន as soon as possible ណាបាទ ASAP បាទOkay, can you call me back ASAP or can you call me back ASAP ណាអូខេ Can you call me back ASAP បាទតើអ្នកអាច call មកខ្ញុំឲ្យបានឆាប់ដែលអាចធ្វើទៅបានឧទាហរណ៍ថាមេយើងឬក៏មិត្តភ័ក្តិយើងអញ្ចឹងណាបាទគិតចង់ឲ្យយើង call ទៅគាត់តាមដែលយើងអាចធ្វើទៅបានណា as soon as possible ណាបាទអូខេឥឡូវយើងមើលបន្តទៅទៀតណាបាទឧទាហរណ៍យើងធ្លាប់ឃើញនៅក្នុងការសរសេរសម្បត្តិជាដើមណាតែដល់ពេលនៅចុងក្រោយសម្បត្តិតែគេសរសេរក្នុងចុងក្រោយសម្បត្តិឬក៏លិខិតគេសរសេរថា RSVP ណាបាទ RSVP នេះគឺមានន័យថា répondez s'il vous plaît ណាបាទជាពាក្យពេញរបស់ភាសាបារាំងគេនិយាយថា répondez s'il vous plaît បាទមានន័យថា please answer ណាឬក៏ please respond ណាបាទសូមមេត្តាឆ្លើយតបបាទឧទាហរណ៍នៅក្នុងសម្បត្តិដែលគេអញ្ជើញយើងឃើញគេសេបែបនេះគឺយើងត្រូវតែឆ្លើយតបទៅគេទោះយើងត្រូវចូលរួមឬក៏មិនចូលរួមក៏ដោយណាបាទយើងត្រូវតែសរសេរឆ្លើយតបទៅគេវិញបាទនៅពេលរៀននេះខ្ញុំសន្មតថាចប់តែប៉ុណ្ណេះបាទខ្ញុំសូមអរគុណនិងសូមជម្រាបលា